សមាជិកគណៈបកភ្លឹងទៀន4រូបនៅខត្តាកែវបានចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាមន្ត្រីជាន់ខ្ពស់គណៈបកភ្លឹងទៀននិងជាសមាជិកនៃខត្តាកែវចំនួន4រូបបានសម្រេចចិត្តចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី26ខែមករាឆ្នាំ2023នេះការចូលរួមជីវភាពនយោបាយនេះគឺធ្វើឡើងក្រោមអធិបតេយ្យភាពអៃដមបណ្ឌិតលីសាម៉េត ហើយលោកគ្រូមីទីប្រឹក្សាផ្ទាល់សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាអ្នកអគ្គញាបណ្ឌិតយូសមេតប្រធានក្រុមការងារពិសេសសម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាជាមួយគ្នាទីដែរលោកគ្រូមីបានលើកឡើងថាការសូមចូលរួមរបស់គណៈបកភ្លឹងទៀន4រូបខាងលើនេះគឺមកពីនយោបាយដឹកនាំបកភ្លឹងទៀនដើរតាមកំណឡងអតីតគណៈបកសក្កោជិត្រគឺអតតតសមរង្ស៊ីដែលជាជនក្បត់ជាតិ3ជំនាន់ លោកគ MM -tons ូមៀបានបច្ចតិថាគណៈបពវជនកម្ពុជាក្រុមការដឹកនាំនៅខ្ពងខ្ពួរនិងប៉ុនប្រសពរបស់សំដេចនាយជូហ៊ុនសែនប្រធានគណៈបពវជនកម្ពុជាមានតែគណៈបពវជនកម្ពុជានោះទេគឺមានគោលនយោបាយច្បាស់លាស់និងបំប្រាជនពិតប្រកបសូមរំលឹកជូនថាការសុំចូលរួមរបស់ម न्त्री គណៈបពព្រឹងទាននេះដែរគឺរសារគេពួកគេមើលឃើញថាមានតែគណៈបពវជនកម្ពុជានោះទេ ដែលធ្វើឱ្យប្រទេសជាតិមានការរីកចម្រើនក្នុងសុខសន្តិភាពហើយការចូលរួមនេះគ្មានការគម្រាមកំហែងនិងមិនខិតមិនខំនោះទេ